សូមបងប្អូនជួយចុច Subscribe និងសញ្ញារូបកណ្ដឹងនៅលើ Channel Server ទាំងអស់គ្នាដើម្បីទទួលបានវីដេអូថ្មីៗប្លែកៗជារៀងរាល់ថ្ងៃសូមអរគុណបាទសូមស្វាគមន៍ប្រិយមិត្តទាំងអស់នៅតាមបណ្ដាញសង្គម YouTube ទាំងអស់គ្នាបាទពេលនេះយើងមកមើលព័ត៌មានថ្មីមួយទៀតហើយដែលមានចំណងជើងថាប្រវត្តិនិងរូបភាពដែលសែនកម្ររួមទាំងទិដ្ឋភាពក្រោយពេលដែលកប៉ាល់ទីតានិកបានលិចបាទចង់ដឹងថាយ៉ាងណាយើងទៅតាមដានទាំងអស់គ្នាតកតងជាមួយនឹងកប៉ាល់ទីតានិកបាទកប៉ាល់ទីតានិកត្រូវបានចាប់ផ្ដើមកសាងសង់ឡើងនៅថ្ងៃទី31ខែមិថុនាឆ្នាំ1911ហើយចំណាយដើមទុនអស់ដល់ទៅ 1.5 លានផោនប្រមាណជា 1.9 លានដុល្លារសហរដ្ឋអាមេរិកដែលអត្រាប្តូរប្រាក់នៅក្នុងឆ្នាំ2018នេះដំណើរការសាងសង់នេះត្រូវបានបញ្ចប់នៅថ្ងៃទី2ខែមេសាឆ្នាំ1912ផងដែរបាទគឺធ្វើរយៈពេល1ឆ្នាំកត្រឹមដើមសតវត្សទី20កប៉ាល់ទីតានិកគឺជាកប៉ាល់ដ៏ធំបំផុតដែលធ្វើដំណើរនៅលើសមុទ្រកប៉ាល់នេះមានបណ្ដោយប្រមាណជា270ម៉ែត្រនិងទទឹងប្រមាណជា28ម៉ែត្រនិងកម្ពស់10ម៉ែត្រវាទម្ងន់ដល់ទៅ 52,310 តោនផងដែរកប៉ាល់ទីតានិកត្រូវបានដាក់ឲ្យប្រើប្រាស់ដំបូងក្នុងការធ្វើដំណើរពីទីក្រុងសាវស៊ីនតុននៃចក្រភពអង់គ្លេសទៅទីក្រុងញូវយ៉ករបស់សហរដ្ឋអាមេរិកកប៉ាល់ចាប់ចេញដំណើរពីថ្ងៃទី10ខែមេសាហើយរំពឹងថានឹងទៅដល់គោលដៅនៅក្នុងទីក្រុងញូវយ៉កនាថ្ងៃទី20ខែមេសាឆ្នាំ1912ផងដែរយ៉ាងនេះក្តីធ្វើដំណើរបានត្រឹមតែ5ថ្ងៃកប៉ាល់ទីតានិកនេះក៏បានលិចក្រោយបានប៉ះទង្គិចជាមួយនឹងផ្ទាំងទឹកកកមួយដែលនៅភាគខាងជើងនៃមហាសមុទ្រអត់អាតឡង់តិចផងដែរក្នុងចំណោមអ្នកដែលធ្វើដំណើរសរុបគឺ2224អ្នកនៅលើកប៉ាល់មានយ៉ាងតិចណាស់មនុស្ស1005អ្នកត្រូវបានស្លាប់នៅក្នុងហេតុការណ៍នេះជនរងគ្រោះជាង700នាក់ដែលរស់រានពីសោកនាដកម្មលិចកប៉ាល់នេះត្រូវបានជួយសង្គ្រោះដោយយកកប៉ាល់ RMS ខាប៉ាថៃកង្វះទូកសង្គ្រោះការហ្វឹកហាត់មន្ត្រីជំនាញក៏ដូចជាទំនាក់ទំនងពីកប៉ាល់មួយទៅកប៉ាល់មួយទៀតគឺត្រូវបានចង្អុលបង្ហាញថាជាមូលហេតុចម្បងដែលធ្វើឲ្យមានមនុស្សជាច្រើនបានស្លាប់ដោយសារការលិចកប៉ាល់ទីតានិកនេះដូច្នេះហើយសហគមន៍អន្តរជាតិពេលនោះក៏ចាប់ផ្ដើមបង្កើតនីតិវិធីនិងច្បាប់មួយចំនួនដើម្បីពង្រឹងសុវត្ថិភាពរបស់អ្នកដំណើរនៅលើសមុទ្រច្បាប់អន្តរជាតិស្ដីពីសុវត្ថិភាពនៃជីវិតនៅលើសមុទ្រគឺអនុម័តនៅឆ្នាំ1914គឺជាការតាក់តែងសំខាន់នៃការបដិញ្ញាចិត្តមួយនេះគឺហើយច្បាប់នៅតែបន្តមានឥទ្ធិពលរហូតមកដល់សព្វថ្ងៃផងដែរបាទនេះគឺជាប្រវត្តិនៃការលិចទឹករបស់កប៉ាល់ទីតានិកដែលទើបតែបើកជាលើកដំបូងដែលធំជាងគេនៅក្នុងសម័យកាលនោះគឺឆ្នាំ1911នោះបាទគឺធ្វើរយៈពេល1ឆ្នាំហើយក៏បានបើកសម្ពោធភ្លាមគឺដឹកអ្នកដំណើរចំនួន2000អ្នកជាងហើយក៏បានបុកនឹងផ្ទាំងតកហើយលិចទៅគឺធ្វើឲ្យមនុស្សស្លាប់យ៉ាងច្រើនក៏គឺរហូតដល់1000អ្នកជាងផងដែរបាទនេះគឺជាសោកនាដកម្មមួយដែលពិភពលោកមិនអាចបំភ្លេចបានដូចគ្នាបាទនៅពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី1ត្រឹមប៉ុណ្នេះក៏បង្វែរអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានទី2វិញម្ដងបាទដែលព័ត៌មានទី2នេះគឺមានចំណងជើងថានេះគឺជាទីក្រុងទាំង10ដែលមានសវត្ថិភាពជាងគេនៅលើពិភពលោកបាទយើងប្រហែលជាអាចដឹងហើយទីក្រុងណាខ្លះដែលមានសវត្ថិភាពនៅលើពិភពលោកយើងនេះគឺទីក្រុងយើងបានដកស្រង់10ទីក្រុងមកនៅពេលនេះបាទទីក្រុងអាស៊ីចំនួន3បានវ៉ាដាច់ទីក្រុងធំៗជាច្រើននៅលើពិភពលោកនៅក្នុងការប្រៀបធៀបនៅទីក្រុងដែលមានសុវត្ថិភាពបំផុតនៅលើពិភពលោក
Bạn không nụ đáy tì krong Tokyo rồi bó chụp bốn bàn chọp lịch riêng tì mùi này cả bệnh thiệp ní. Khả nạc đáy tì krong à xì tiàng pi tiết cư sẵn hạ bộ rây chọp lịch riêng tì pi. Nâng Osaka rồi bó chụp bốn đột đá nơi chọp lịch riêng tì bầy. Bạn cứ bật chỉ ở cha mẹn tên chụp bốn cư miên tì krong pi tì mùi chọp lịch mùi tì pi cư chọp lịch bầy. ដែលជាទីក្រុងដែលមានសវត្ថិភាពជាងគេនៅលើពិភពលោកជាការកត់សម្គាល់នៅក្នុងចំណោមកំណត់កម្ពស់ទាំង10គេមិនឃើញមានទីក្រុងរបស់សហរដ្ឋអាមេរិកឡើយការប្រៀបធៀបនៅទីក្រុងដែលមានសវត្ថិភាពបានសិក្សានៅលើទីក្រុងចំនួន 60 ជុំវិញពិភពលោកដោយផ្ដោតលើក្របខណ្ឌចំនួន4គឺសន្តិសុខផ្ទាល់ខ្លួនសន្តិសុខ digital សន្តិសុខសុខាភិបាលនិងសន្តិសុខហេដ្ឋារចនាសម្ព័ន្ធផងដែរសន្តិសុខផ្ទាល់របញ្ចូលនៅក្នុងករណីអំពើហិង្សាភេរវកម្មនិយមនិងអូក្រិដកម្មឬក៏ឯអសន្តិសុខ digital វាយតម្លៃទៅលើការវាយប្រហារតាមប្រព័ន្ធអនឡាញផងដែរ សន្តិសុខសុខាភិបាលគឺបានគិតគូរទៅដល់ការទទួលបានសេវាកម្មសុខភាពមន្ទីរពេទ្យខណៈដែលសន្តិសុខហេដ្ឋារចនាសម្ព័ន្ធនោះគឺផ្ដោតទៅលើសុវត្ថិភាពអគារនិងផ្លូវថ្នល់ផងដែរបាទខាងក្រោមនេះគឺជាចំណាត់ថ្នាក់ទាំង 10 ដែលយើងដកស្រង់ចេញពីវេបសាយរបស់បរទេសដែលមានសុវត្ថិភាពជាងគេទាំង 10 នៅលើពិភពលោកបាទទី 1 នោះគឺ ទីក្រុង Forex នៃប្រទេសស្វីស ទទួលបាន 85.2 ពិន្ទុផងដែរបាទទី 2 នោះគឺទីក្រុង Hong Kong នៃប្រទេសចិន ទទួលបាន 86.22 ពិន្ទុដែលជាប់លេខ 8 បាទតែទី 3 នោះគឺទីក្រុង Stockholm នៃប្រទេសស៊ុយអែតទទួលបានពិន្ទុនោះគឺ 86.72 ពិន្ទុដែលទី 4 នោះគឺទីក្រុង Sydney នៃប្រទេសអូស្ត្រាលីដែលទទួលបាន ពិន្ទុនោះគឺ 86.74 ពិន្ទុទី 5 គឺទីក្រុង Amsterdam បាទនៃទីក្រុង Holland ដែលទទួលបាន ពិន្ទុនោះគឺ 87.26 ពិន្ទុ ដែលទី 6 នោះគឺទីក្រុង Melbourne នៃប្រទេសអូស្ត្រាលីដែលទទួលបាន ពិន្ទុនោះគឺ 87.33 ពិន្ទុ និងទី 7 គឺទីក្រុង Toronto នៃប្រទេសកាណាដាទទួលបាន ពិន្ទុនោះគឺ 87.36 ពិន្ទុ ផងដែរ ចំណែកឯទី 8 វិញគឺទីក្រុង Osaka នៃប្រទេសជប៉ុនទទួលបាន ពិន្ទុ 88.87 ពិន្ទុ ទី 9 នោះគឺទីក្រុង សិង្ហបុរី នៃប្រទេសសិង្ហបុរី ផ្ទាល់តែម្ដងគឺទទួលបាន ពិន្ទុ 89.65 ពិន្ទុ ឯទី 10 ចុងក្រោយនោះគឺទីក្រុង Tokyo នៃប្រទេសជប៉ុន ដែលទទួលបាន ពិន្ទុគឺ 89.8 ពិន្ទុផងដែរ បាទនេះគឺជាចំណាត់ថ្នាក់និងពិន្ទុទាំង 10 នៃទីក្រុងដែលមានសុវត្ថិភាពបំផុតនៅក្នុងពិភពលោក បាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទី 2 ត្រឹមប៉ុណ្ណេះក៏បងវាយអារម្មណ៍ប្រិយមិត្តទាំងអស់មកតាមដានព័ត៌មានទី 3 វិញម្ដង បាទព័ត៌មានទី 3 នោះគឺមានចំណងជើងថាជួយឲ្យស្រកទម្ងន់បានយ៉ាងលឿន 3 ចំណុចសំខាន់នេះ បាទ អ្នកបានដឹងខ្លះហើយពីការហ្វឹកហាត់នានាដើម្បីសម្រកទម្ងន់ប៉ុន្តែថាអ្នកដឹងទេថារបបអាហារនិងផែនការសម្រកទម្ងន់ភាគច្រើនគឺមិនរហ័សនិងមិនមានប្រសិទ្ធភាពដូចនឹងការសន្យានោះទេប្រសិនបើអ្នកព្យាយាមទម្លាក់ទម្ងន់ឲ្យបានលឿនកន្លឹះពី 3 ខាងក្រោមនេះគឺអាចជួយទុកចិត្តបានហើយធ្វើឲ្យអ្នកគឺងាយស្រួលសម្រកទម្ងន់បានយ៉ាងរហ័សផងដែរ ទី 1 នោះគឺកត់ត្រាអ្វីដែលអ្នកញ៉ាំសម្រាប់មួយសប្តាហ៍នោះអ្នកនឹងអាចស្រកទម្ងន់ការសិក្សាបានរកឃើញថាអ្នកដែលកត់ត្រានិងកំណត់ម្ហូបអាហារត្រឹមត្រូវវាធ្វើឲ្យអ្នកញ៉ាំអាហារតិចជាងធម្មតា 15% ការសិក្សានៅសាកលវិទ្យាល័យ North Carolina បានរកឃើញថា
មនុស្សម្នាក់គឺមានទំនោរក្នុងការទទួលទានគឺ115គីឡូរីបន្ថែមនៅថ្ងៃចុងសប្តាហ៍ជាពិសេសគឺជាតិអាកុលនិងខ្លាញ់តែម្ដងដូច្នេះការកំណត់និងកត់ត្រាអ្វីដែលអ្នកញ៉ាំគឺអាចជួយឲ្យអ្នកភ្ញាក់ខ្លួនហើយមិនញ៉ាំលើសពីអ្វីដែលអ្នកបានកំណត់នោះទេទី2នោះគឺស្វែងរកមិត្តភ័ក្តិសម្រាប់ទងន់ដូចគ្នាការសិក្សាមួយរបស់សាកលវិទ្យាល័យ University of Vermont គឺបានរកឃើញថាមិត្តភ័ក្តិសម្រាប់ទងន់ដូចគ្នាគឺអាចជួយរក្សាទងន់របស់អ្នកមិនឲ្យឡើងឡើយអ្នកស្រាវជ្រាវបានធ្វើការស្ម័គ្រចិត្តសួរថាសើបអង្កេតតាមអ្នកស្ម័គ្រចិត្តអស់រយៈពេល18ខែអ្នកនឹងមិត្តភ័ក្តិដែលសម្រាប់ទំនន់ដូចគ្នាគឺអាចចែករំលែកព័ត៌មាននានាក៏ដូចជាវិធីសម្រាប់នឹងការលើកទឹកចិត្តព្រមទាំងជួយអ្នកដើម្បីបញ្ចុះទំនន់ដោយមិនធ្វើលំហាត់ប្រាណផងដែរទី3នោះគឺមុននឹងបន្ទាប់ពីញ៉ាំអាហារពេលព្រឹកសូមញ៉ាំទឹកឲ្យបានទៀងទាត់ក្រោយពីញ៉ាំរួចចូលញ៉ាំទឹកភ្លាមតែម្ដងបាទនេះគឺជាវិធីសាស្ត្រទាំង3ដែលអាចធ្វើឲ្យយើងនិងប្រិយមិត្តទាំងអស់ដែលចង់ធ្វើឲ្យខ្លួនឯងស្រកទងន់គឺអាចធ្វើការសម្រកទងន់តាមវិធីសាស្ត្រនានាហើយនិងវិធីសាស្ត្រទាំង3នេះផងដែរបាទពេលនេះខ្ញុំបាទក៏សូមបញ្ចប់អត្ថបទទាំង3នេះត្រឹមប៉ុណ្នេះបាទសូមអរគុណប្រិយមិត្តទាំងអស់ដែលតាមដានតាំងពីដើមរហូតដល់ចប់ផងដែរបាទសូមអរគុណសូមជម្រាបលា